Luk Thaksin trâu ban yo thia thveu roat prohar tumleak chênh pi damnai niyuk roat montrey knong chnam 2006 khana luk kompong that nai knong ti krong New York ning ban ruh neu nirateh khluon rohot dol sop thngai. Luk Thaksin Shinawatra nirateh khluon kroy roat prohar tumleak chênh pi damnai. Luk Thaksin Shinawatra គឺជាមហាសេដ្ឋីចំនួនជនជាតិថៃដែលបានខ្លាយទៅជានាយករដ្ឋមន្ត្រីចាប់ពីឆ្នាំ2001ដល់ឆ្នាំ2006លោកគឺជាអ្នកជំនួញដ៏ជោគជ័យនិងមានឥទ្ធិពលម្នាក់នៅក្នុងប្រទេសថៃមុនពេលប្រឡូកចូលក្នុងឆាកនយោបាយនៅក្នុងឆ្នាំ1996កៅសិបបួនជីដូនជីតារបស់លោកបានភៀសខ្លួនពីប្រទេសចិននៅពាក់កណ្ដាលសតវត្សទី18នឹងបានតាំងទីលំនៅក្នុងប្រទេសថៃដោយប្រើប្រាស់នាមត្រកូលភាសាថៃថាស៊ីណាវ៉ាត្រា លោកថាក់ស៊ីនចាប់ដើមអាជីពដំបូងជាប៉ូលីសនិងបានប្រឡូកក្នុងវិស័យជំនួញរហូតដល់ក្លាយជាមហាសេដ្ឋីនិងនាយករដ្ឋមន្ត្រីតើអតីតនាយករដ្ឋមន្ត្រីថៃរូបនេះមានប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដោយតទៅប្រវត្តិគ្រួសារការអប់រំនិងការងារដំបូងលោកថាក់ស៊ីនកើតនៅថ្ងៃទី26ខែកក្កដាឆ្នាំ1946ក្នុងភូមិសានកំផែងក្នុងខេត្តឈៀងមៃ ដោយមានឪពុកឈ្មោះលឺស៊ីណាវ៉ាត្រានិងម្ដាយឈ្មោះជីនឌីរ៉ាមីងវងលោកលឺជាអតីតសមាជិករដ្ឋសភាប្រចាំខេត្តឈៀងមៃចាប់ពីឆ្នាំ1965ដល់ឆ្នាំ1967ប៉ុន្តែក្រោយមកលោកបានបោះបង់ចោលនយោបាយដើម្បីទៅធ្វើជំនួញនិងបើកកសិដ្ឋានថាក់ស៊ីនបានរស់នៅក្នុងភូមិកំណើតអរិយៈពេល15ឆ្នាំចូលវ័យ16ឆ្នាំរូបគេបានផ្លាស់ទៅរស់នៅក្នុងទីក្រុងឈៀងមៃនិងចូលសិក្សានៅមហាវិទ្យាល័យម៉ុងហ្វត ដែលជាសាលាដ៏ល្បីបំផុតមួយនៅក្នុងប្រទេសថៃនៅក្នុងពេលជាមួយគ្នានោះដែរលោកបានជួយឪពុកគ្រប់គ្រងនិងដំណើរការរោងភាពយន្តមួយក្នុងចំណោមរោងភាពយន្តចំនួន2របស់ឪពុកក្រោយពេលបញ្ចប់ការសិក្សាថាក់ស៊ីនបានចូលសិក្សានៅសាលាមួយដើម្បីត្រៀមចូលសិក្សាធ្វើជាកងកម្លាំងហើយក្រោយមកលោកទទួលបានការអនុញ្ញាតឲ្យចូលសិក្សានៅបណ្ឌិតសភាពូលីសថៃ ថាក់ស៊ីនបានបញ្ចប់ការសិក្សានៅទីនោះក្នុងឆ្នាំ1968និងបានចូលបំរើនៅប៉ែសប្រាំពីរលោកបានប្រឡូកចូលក្នុងឧស្សាហកម្មសិល្បៈកំសាន្តនិងបានលក់ភាពយន្តបែបមនោសញ្ចេតនាហើយទទួលបានការពេញនិយមយ៉ាងខ្លាំងនៅក្នុងឆ្នាំដដែលលោកបានបង្កើតក្រុមហ៊ុនកុំព្យូទ័រនិងគណនីកុំស៊ីណាវ៉ាត្រានិងបានចុះបញ្ជីក្នុងឆ្នាំ1968កៅសិបនៅក្នុងឆ្នាំ1978លោកថាក់ស៊ីនបានចាប់ផ្ដើមធ្វើទីផ្សារលក់ម៉ាស៊ីន ផេកលីងផេកเจอร์ជាមួយក្រុមហ៊ុនផាស៊ីហ្វិកក្រោយមកនៅក្នុងឆ្នាំ1989លោកបានបង្កើតក្រុមហ៊ុនទូរទស្សន៍ខ្សែកាបឈ្មោះ IBC និងសេវាកម្មបណ្ដាញទិន្នន័យឈ្មោះ Shinawatra.com ដែលក្រោយមកត្រូវបានកាន់កាប់ដោយក្រុមហ៊ុន AIS និង TOT នៅក្នុងឆ្នាំ1990 លោកបានប្រែក្លាយក្រុមហ៊ុន Advanced Info Service ទៅជាក្រុមហ៊ុនបណ្ដាញទូរស័ព្ទចល័ត លោកទទួលបានកិច្ចសន្យាផ្ដាច់មុខរយៈពេល 20 ឆ្នាំជាមួយកងទ័ពថៃនិងរកបានប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ពីក្រុមហ៊ុននោះក្រោយមកលោកថាក់ស៊ីនបានបញ្ចូលឈ្មោះក្រុមហ៊ុនរបស់លោកឲ្យស្ថិតក្រោមសាជីវកម្មឈ្មោះ Shin Corporation ប្រឡូកចូលក្នុងឆាកនយោបាយលោកថាក់ស៊ីនបានប្រឡូកចូលក្នុងឆាកនយោបាយដោយដំបូងជាតំណាងរាស្ត្រមកពីគណៈបកផាឡាំងដាម៉ាផាឈី PDP នៅក្នុងឆ្នាំ 1994 លោកត្រូវបានរដ្ឋាភិបាលតែងតាំងជារដ្ឋមន្ត្រីការបរទេសនៃក្រោមការដឹកនាំរបស់លោកចំឡងស្រីមឿងប្រជាប្រិយភាពរបស់បក PDP បានថមថយលោកថាក់ស៊ីនត្រូវបានគេជ្រើសរើសឲ្យធ្វើជាមេដឹកនាំបកថ្មីគណៈបក PDP បានចូលរួមក្នុងការបោះឆ្នោតសភាឆ្នាំ 1995 ក្រោមការដឹកនាំរបស់លោកថាក់ស៊ីនក្រោយមកបករបស់លោកបានបង្កើតរដ្ឋាភិបាលចម្រុះជាមួយនឹងបកឆាតថៃផាធីដែលដឹកនាំដោយលោកបានហានស៊ីលប៉ាអាចា លោកថាក់ស៊ីនត្រូវបានតែងតាំងជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកវិស័យចរាចរណ៍ក្រុងបាងកកនៅខែសីហាឆ្នាំ 1996 គណៈបក PDP របស់លោកថាក់ស៊ីនបានដកខ្លួនចេញពីសម្ព័ន្ធភាពជាហេតុធ្វើឲ្យរដ្ឋាភិបាលរបស់លោកបានហានដួលរលំនៅពេលនោះរដ្ឋសភាត្រូវបានរំលាយក្រោយមកនៅក្នុងឆ្នាំដដែលលោកថាក់ស៊ីនបានចាកចេញពីគណៈបក PDP ជាមួយនឹងសមាជិកសភាជាច្រើនរូបទៀតនៅឆ្នាំបន្ទាប់ លោកបានក្លាយជាឧបនាយករដ្ឋមន្ត្រីក្រោមរដ្ឋាភិបាលរបស់លោកឆាវលីតយុងឆៃយុទ្ធនៅក្នុងឆ្នាំ 1998 លោកថាក់ស៊ីនបានរួមគ្នាបង្កើតគណៈបកថៃរាក់ថៃដើម្បីចូលរួមក្នុងការបោះឆ្នោតក្នុងឆ្នាំបន្ទាប់
នៅក្នុងយុទ្ធនាការស្វែងរកសัญลักษณ์ឆ្នោតលោកថាក់ស៊ីនបានសន្យាធ្វើឲ្យសេដ្ឋកិច្ចរីចម្រើនផ្ដល់ការថែទាំសុខភាពជាសកលផ្អាកបំណុលកសិករមួយរយៈនិងចាត់វិធានការយ៉ាងតឹងរ៉ឹងប្រឆាំងអំពើពុករលួយក្នុងសង្គមការបោះឆ្នោតសភាថៃត្រូវបានរៀបចំឡើងនៅថ្ងៃទី6ខែមករាឆ្នាំ2001ហើយគណៈបកថៃរកថៃបានឈ្នះការបោះឆ្នោតដោយទទួលបានសម្លេងឆ្នោតគាំទ្រចំនួន 40.6% លោក Thaksin Shinawatra ត្រូវបានព្រះមហាក្សត្រថៃតែងតាំងជានាយករដ្ឋមន្ត្រីនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ2001នៅថ្ងៃទី3ខែមេសាឆ្នាំ2001គណៈកម្មការប្រជាងអំពើពុករលួយជាតិដែលជាស្ថាប័នឯករាជ្យបានកាត់ទោសលោកថាក់ស៊ីននៅចំពោះមុខតុលាការធម្មនុញ្ញពីបទលាក់បាំងទ្រព្យសម្បត្តិរបស់លោកទោះយ៉ាងណានៅថ្ងៃទី3ខែសីហាឆ្នាំ2001លោកត្រូវបានលើកលែងទោសដោយការបោះឆ្នោត8សំឡេងទល់នឹង7សំឡេងនៅឆ្នាំបន្ទាប់លោកថាក់ស៊ីនបានធ្វើការបង្រួបបង្រួមជំហររបស់លោកជាមួយគណៈបកសេរីធម្មលោកក៏បានធ្វើការជាមួយនឹងគណៈបកតូចតូចពីរផ្សេងទៀតដែរលោកមានសមាជិកគ្រប់គ្រាន់នៅក្នុងសភាដើម្បីធ្វើកិច្ចការដែលនឹងប្រព្រឹត្តទៅបានរលូនលោកបានដាក់ចេញនូវគោលនយោបាយសេដ្ឋកិច្ចដ៏ទូលំទូលាយដែលជួយកាត់បន្ថយភាពក្រីក្រនៅតាមជនបទបានរហូតដល់ពាក់កណ្ដាលក្នុងរយៈពេល4ឆ្នាំលើពីនេះទៅទៀតលោកបានដាក់ចេញនូវកម្មវិធីថែទាំសុខភាពជាសកលលើកដំបូងមកអស់ក្នុងប្រទេសនិងប្រកាសសង្គ្រាមប្រឆាំងគ្រឿងញៀនលោកក៏បានប្រើកម្មវិធីដ៏ធំមួយស្ដីពីការវិនិយោគហេដ្ឋារចនាសម្ព័ន្ធផងដែរនៅពេលមានការវាយប្រហាររបស់រលកយក្សស៊ូណាមីនៅក្នុងឆ្នាំ2004លោកបានផ្ដល់ជំនួយសង្គ្រោះបន្ទាន់ភ្លាមដល់ជនរងគ្រោះនៅក្នុងឆ្នាំ2005ប្រទេសថៃបានធ្វើការរៀបចំការបោះឆ្នោតគណៈបកថៃរកថៃរបស់លោកថាក់ស៊ីនទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីដែលមិនធ្លាប់មាននិងបានបង្ការរដ្ឋាភិបាលដោយខ្លួនឯងលោកថាក់ស៊ីនបានក្លាយទៅជានាយករដ្ឋមន្ត្រីអាណត្តិទី2ធ្លាក់ចេញពីតំណែងដោយសាររដ្ឋប្រហារយោធានៅក្នុងឆ្នាំ2006លោកបានលក់ក្រុមហ៊ុន Shin Corporation ក្នុងតម្លៃ 2,000 លានដុល្លារទៅឲ្យក្រុមហ៊ុនបរទេសមួយកិច្ចព្រមព្រៀងនោះត្រូវបានលើកលែងពន្ធលើប្រាក់ចំណេញក្រៅពីនោះច្បាប់ភូមិបាលថៃបានហាមប្រាមការលក់ក្រុមហ៊ុនសេវាកម្មសាធារណៈទៅឲ្យបរទេសប៉ុន្តែលោកថាក់ស៊ីនបានធ្វើវិសោធនកម្មច្បាប់នោះដើម្បីអនុញ្ញាតឲ្យមានការលក់ក្រុមហ៊ុននោះបានជាលទ្ធផលមានការផ្ទុះការតវ៉ានៅតាមតំបន់មួយចំនួនក្នុងប្រទេសការចោទប្រកាន់អំពីអំពើពុករលួយភាពផ្ដាច់ការនិងការបំបិតសារព័ត៌មានត្រូវបានគេយកមកប្រឆាំងនឹងលោកថាក់ស៊ីន Shinawatra ដោយមានការប្រឈមនឹងបាតុកម្មបែបនោះលោកថាក់ស៊ីនបានធ្វើការរំលាយសភាចោលនៅខែកុម្ភៈឆ្នាំ2006និងស្នើឲ្យមានការបោះឆ្នោតថ្មីនៅក្នុងខែមេសានៅក្នុងការបោះឆ្នោតនោះគណៈបកនយោបាយធំធំបានធ្វើពហិការមិនចូលរួមដូច្នេះគណៈបកថៃរកថៃរបស់លោកថាក់ស៊ីនបានឈ្នះការបោះឆ្នោតម្ដងទៀតប៉ុន្តែតុលាការកំពូលថៃបានប្រកាសថាលទ្ធផលបោះឆ្នោតមិនមានសុពលភាពទេជាលទ្ធផលនៃសាលក្រមរបស់តុលាការកំពូលលោកថាក់ស៊ីនមិនរងការចោទប្រកាន់ឡើយប៉ុន្តែលោកនៅបន្តធ្វើជាប្រមុខរដ្ឋបណ្ដោះអាសន្នដដែលនៅក្នុងគ្រានោះលោកបានស្នើឲ្យមានការបោះឆ្នោតសាជាថ្មីនៅក្នុងខែតុលានៅក្នុងខែកញ្ញាលោកព្រមទាំងគ្រួសារបានធ្វើដំណើរទៅកាន់ទីក្រុងញូវយ៉កដើម្បីចូលរួមកិច្ចប្រជុំកំពូលរបស់អង្គការសហប្រជាជាតិនិងដើម្បីថ្លែងនៅក្នុងក្រុមប្រឹក្សាអំពីទំនាក់ទំនងការបរទេសនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2006មានរដ្ឋប្រហារយោធាកើតឡើងនៅក្នុងប្រទេសថៃដឹកនាំដោយប្រមុខយោធាថៃលោកឧត្តមសេនីយ៍សុនធិប៊ូនយ៉ារ៉ាត់កលីនដើម្បីទម្លាក់លោកថាក់ស៊ីនចេញពីតំណែងនាយករដ្ឋមន្ត្រីចាប់តាំងពីពេលនោះមកលោកមិនអាចវិលចូលក្នុងប្រទេសបានទេនិងរស់នៅនិរទេសក្រៅស្រុកវិលចូលប្រទេសដើម្បីប្រឈមនឹងការចោទប្រកាន់ក្រោយរដ្ឋប្រហារក្រោយពេលរដ្ឋប្រហារទម្លាក់រូបលោកចេញពីតំណែងជាដំបូងលោកថាក់ស៊ីនបានធ្វើដំណើរទៅកាន់ប្រទេសអង់គ្លេសដែលនៅទីនោះមានសមាជិកគ្រួសាររបស់លោកកំពុងរស់នៅលោកបានស្នើសុំសិទ្ធិជ្រកកោននៅទីនោះប៉ុន្តែរដ្ឋាភិបាលអង់គ្លេសបានបដិសេធសំណើអស់មួយរយៈលោកបានធ្វើដំណើរពីប្រទេសមួយទៅប្រទេសមួយហើយចុងបញ្ចប់លោកទទួលបានសញ្ជាតិម៉ុងតេនីក្រូតាមរយៈកម្មវិធីសញ្ជាតិសេដ្ឋកិច្ចដើម្បីទទួលបានសញ្ជាតិនោះលោកត្រូវបានគេរាយការណ៍ថាបានធ្វើការវិនិយោគប្រាក់រាប់លានដុល្លារក្នុងវិស័យទេសចរណ៍នៅក្នុងប្រទេសម៉ុងតេនីក្រូទោះយ៉ាងណាក៏ដោយនៅពេលលោកទទួលបានសញ្ជាតិលោកបានចំណាយពេលយ៉ាងច្រើននៅក្នុងទីក្រុងឡុងនិងឌូបៃនៅពេលនោះដែរនៅខែមិថុនាឆ្នាំ2007រដ្ឋាភិបាលថៃបានធ្វើការបង្កកទ្រព្យសម្បត្តិរបស់លោកថាក់ស៊ីនតាមដីកាតុលាការរដ្ឋាភិបាលថៃក៏បានហាមគណៈបកថៃរកថៃនិងហាមមេដឹកនាំមួយចំនួនរបស់បកនោះរួមមានលោកថាក់ស៊ីនផងក្នុងការចូលរួមការបោះឆ្នោតរយៈពេល5ឆ្នាំ
នៅខែមិថុនាឆ្នាំ2008លោកថាក់ស៊ីនបានវិលចូលប្រទេសថៃវិញជាមួយភរិយាដើម្បីប្រជុំនឹងការចោទប្រកាន់អំពីបទពុករលួយពួកគេស្ថិតនៅក្រៅឃុំហើយលោកថាក់ស៊ីនបានភៀសខ្លួនចេញពីប្រទេសម្ដងទៀតនៅពេលដែលភរិយារបស់លោកត្រូវបានកាត់ទោសពីបទកិច្ចពន្ធនៅក្នុងឆ្នាំ2008ដដែលលោកត្រូវបានកាត់ទោសកម្បាំងមុខឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំពីបទពុករលួយនៅក្នុងឆ្នាំ2010រដ្ឋាភិបាលថៃបានរឹបអូសនិងបង្កកទ្រព្យសម្បត្តិទាំងអស់របស់លោកដែលមានតម្លៃប្រមាណ1កណ្ដោសញ្ញា4000លានដុល្លារទោះបីកំពុងរស់នៅនីរទេសខ្លួនក៏ដោយលោកថាក់ស៊ីននៅតែមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសនៅខែកក្កដាឆ្នាំ2011ការបោះឆ្នោតសកលត្រូវបានរៀបចំឡើងគណៈបកភឿថៃដែលគ្រប់គ្រងលោកថាក់ស៊ីននឹងត្រូវបានដឹកនាំដោយប្អូនស្រីបង្កើតរបស់លោកគឺអ្នកស្រីយីងឡាក់ស៊ីណាវ៉ាត្រាបានឈ្នះអាសនៈភាគច្រើននៅក្នុងសភាអ្នកស្រីត្រូវបានតែងតាំងជានាយករដ្ឋមន្ត្រីថៃនៅថ្ងៃទី8ខែសីហាឆ្នាំ2011នៅថ្ងៃទី7ខែឧសភាឆ្នាំ2014តុលាការធម្មនុញ្ញថៃបានបណ្ដេញអ្នកស្រីចេញពីតំណែងជាឯកច្ឆន្ទដោយចោទប្រកាន់អ្នកស្រីពីបទរំលោភអំណាចរយៈពេល2ទៅ3សប្ដាហ៍បន្ទាប់មានរដ្ឋប្រហារយោធាទម្លាក់អ្នកស្រីចេញពីតំណែងក្នុងឆ្នាំ2014ជីវិតគ្រួសារនិងទ្រព្យសម្បត្តិលោកថាក់ស៊ីនបានរៀបការជាមួយអ្នកស្រីផុតចាម៉ានណាភូមិបឺចារ៉ានៅក្នុងឆ្នាំ1976និងមានកូន3នាក់ជាចំណងដៃអ្នកទាំងពីរបានដើរដល់ផ្លូវបំបែកនៅក្នុងឆ្នាំ2008បច្ចុប្បន្ននេះលោកថាក់ស៊ីនមានវ័យ71ឆ្នាំគិតត្រឹមខែធ្នូឆ្នាំ2020នេះលោកមានទ្រព្យសម្បត្តិសរុបចំនួន2000លានដុល្លារសហរដ្ឋអាមេរិកនេះបើយោងតាមការចេញផ្សាយរបស់ទស្សនវដ្តី Forbes ទស្សនៈនយោបាយរបស់លោកថាក់ស៊ីន Shinawatra ចូលគំមើលស្រាលចំពោះប្រជាជនចូលឲ្យពួកគេធ្វើការសម្រេចចិត្តខ្ញុំចង់ឲ្យថៃក្លាយជាប្រទេសសន្តិភាពក្នុងពិភពលោកនេះតើនៅកន្លែងណាដែលគេហៅថារដ្ឋាភិបាលឯកបកជារបបផ្ដាច់ការតើវាខុសដែរទេនៅពេលប្រជាជនមានជំងឺចិត្តលើខ្ញុំខ្ញុំនឹងយកជីវិតរបស់ខ្ញុំការពារប្រជាធិបតេយ្យខ្ញុំចេញមកពីការបោះឆ្នោតខ្ញុំចេញមកពីប្រជាជនខ្ញុំជំពាក់ការដឹងគុណចំពោះប្រជាជនរបស់ខ្ញុំខ្ញុំធ្វើអ្វីៗគ្រប់យ៉ាងដើម្បីជាប្រយោជន៍ដល់ប្រទេសនិងប្រជាជនប្រសិនបើអ្នកមិនអាចផ្សះផ្សាភាពខុសគ្នារវាងឥសរជនដែលនៅពីក្រោយឆាកនិងសិទ្ធិរបស់ប្រជាជននោះទេវានឹងក្លាយទៅជាភាពវឹកវរជារៀងរហូតវាដល់ពេលហើយដែលត្រូវសម្របសម្រួលដើម្បីអនុញ្ញាតឲ្យមានប្រជាធិបតេយ្យកាន់តែច្រើនអ្នកដែលនៅពីក្រោយឆាកត្រូវតែប្រគល់និងគោរពច្បាប់ខ្ញុំត្រូវផ្ដល់ការគ្រប់គ្រងផ្នែកសិលធម៌ដល់អ្នកគ្រប់គ្រងរបស់ខ្ញុំប្រសិនបើខ្ញុំមិនទៅប្រយុទ្ធតទៅទៀតទេនោះអាចនឹងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកគ្រប់គ្រងខ្ញុំពួកគេកំពុងតស៊ូដើម្បីប្រជាធិបតេយ្យពួកគេកំពុងតស៊ូដើម្បីនីតិរដ្ឋខ្ញុំមិនដែលគ្រប់គ្រងអំពើហិង្សាណាមួយទេមនុស្សគ្រប់គ្នាដែលស្គាល់ខ្ញុំហើយប្រទេសទាំងអស់នៅទីនេះក៏ដឹងច្បាស់ថាគ្មាននៅកន្លែងណាមួយទេដែលអតីតនាយករដ្ឋមន្ត្រីរូបនេះនឹងក្លាយជាភេរវករដើម្បីធ្វើបាបប្រទេសរបស់ខ្លួននោះគឺគ្មានផ្លូវទេខ្ញុំមិនចាំបាច់ត្រឡប់មកធ្វើនយោបាយវិញទេប៉ុន្តែខ្ញុំចង់ធ្វើអ្វីមួយដែលនឹងជួយប្រជាជនថៃត្រូវតែមានដំណើរការមួយដែលខ្ញុំអាចត្រឡប់មកវិញបានខ្ញុំចង់ត្រឡប់មកវិញដើម្បីលុបបំបាត់ភាពវឹកវរនៅក្នុងប្រទេសថៃសង្គ្រាមស៊ី